ែប្រែថាសវណ្ណភូមិតែគ្រប់ភូមិរមណីយស្ថាននេះដរាបតមកតាំងពីបុរាណតែគ្រប់ប្រាណថាគុំសាមគ្គីថ្ងៃមួយមានសត្រូវមកទូសារាយតែគ្រប់កាយសុំចិនប្រូជីវីសិតសំត្រៀមឈាមស្រស់លើប្រាប់ទៅពីអំរែពុំរីរធារងអង្គាកម្ពុជាឯករាជ្យបានគ្រាបពីដុំ